សួស្តីប្រិមិត្តជាទីមេត្រីអិនស៊ីឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសង្គមនិងជីវិតដោយព័ត៌មានមួយនេះលើកឡើងពីអ្នកមានលំដាប់សេដ្ឋីប្រហែលរបៀបឬគូស្រករអ្នកមានឬក្រអ្នកក្រឬស្អាតលោកម៉ាក់ បាននិយាយថាប្រព័ន្ធរបស់ខ្ញុំនាងមិនមានសម្រស់ស្អាតនោះទេមានមនុស្សជាច្រើនអ្នកដែលបានសួរខ្ញុំថាតើហេតុអ្វីបានជាលោកមិនជ្រើសរើសយកប្រពន្ធស្អាតខណៈដែលលោកមានប្រាក់ច្រើនលើសលប់បែបនេះនោះនៅក្នុងក្រសែភ្នែករបស់ពួកគេខ្ញុំគួរតែជ្រើសរើសយកនារីម្នាក់ដែលស្អាតជាងប្រព័ន្ធរបស់ខ្ញុំដែលមានឈ្មោះថាព្រះឈិលាចិនដែលជាប្រព័ន្ធរបស់ខ្ញុំសព្វថ្ងៃនេះមុននឹងឆ្លើយទៅនឹងសំណួរមួយនេះខ្ញុំសូម សួរបកទៅអ្នកទាំងអស់គ្នាវិញថាតើនារីស្អាតនិងនារីមិនស្អាតមានលក្ខណៈខុសគ្នាដូចម្តេចទេនិយាយដោយត្រង់ខ្ញុំពិតជាមានឱកាសច្រើនណាស់ដើម្បីជួបនារីដ៏ស្រស់ស្អាតហើយមាននារីជាច្រើនអ្នកដែលចង់ធ្វើជាប្រពន្ធរបស់ខ្ញុំប៉ុន្តែស្រីស្អាតប្រៀបបានទៅនឹងបេះដូងធ្វើពីកញ្ចក់ហើយវាងាយនឹងបែកណាស់និយាយឲ្យងាយយល់មនុស្សស្រីរឹតតែស្អាតយើងរឹតតែពិបាកថែរក្សាស្រីស្អាតខ្លះធ្វើរឹកឆ្មើងឆ្មៃ ប្រហើនងោចោះងោឡើងហើយមានវិយាដូចជាម្ចាស់ស្ត្រីដើម្បីឲ្យបរោះតាមលួងនាងរហូតពេលខ្លះនាងប្រកាសជាសួរខ្ញុំថាយីលោកអើយមានលុយច្រើនដោយបងហើយម្តេចក៏បងមិនដូរឡានចេញខ្ញុំដឹងថាពួកនាងមានគោលបំណងចង់បានខ្ញុំជាប្តីក៏ប្រុសតែពួកនាងចង់សំញែងឬក៏ពពករួចលាដៃទាលុយឥតឈប់ឈរក្នុងឋានៈនាងជាប្រពន្ធរបស់មហាសេដ្ឋីផ្ទុយទៅវិញ បើស្រីស្អាតម្នាក់ចេះត្រឹមតែទាលុយមិនចេះស្កប់ស្កល់នោះនាងគ្រាន់តែជាស្រីដ៏អាក្រក់ម្នាក់តែប៉ុណ្ណោះសម្រាប់ខ្ញុំតើអ្នកដឹងទេតើលោកអ្នកដឹងទេថាសម្រាប់គ្រាន់តែជាគ្រឿងលម្អខាងក្រៅរបស់មនុស្សតែប៉ុណ្ណោះវានឹងប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃ យើងមិនមែនរស់នៅជាមួយសម្រាប់ខាងក្រៅនោះទេប៉ុន្តែសម្រាប់ក្នុងបេះដូងនិងកាន់តែស្អាតឡើងស្អាតឡើងនៅពេលដែលវ័យរបស់នាងកាន់តែកើនឡើងកាន់ឡើងនោះបើវាអញ្ចឹងវាដល់សំណួរមួយដែលអ្នកត្រូវតែសួរខ្ញុំថាតើប្រព័ន្ធរបស់ខ្ញុំមានអ្វីល្អដែលធ្វើឲ្យខ្ញុំជ្រើសយកនាងទឹកមុខរបស់នាងឆ្លុះបញ្ចាំងនៅបេះដូងរបស់នាងហើយស្នាមញញឹមរបស់នាងធ្វើឲ្យខ្ញុំបាក់ទឹកចិត្តទាំងស្រុងចាប់តាំងពីនាង មានផ្ទៃពោះមកនាងរសាបាននៅទឹកមុខញញឹមដដែលហើយមិនខ្វាយខ្វល់ទៅនឹងការប្រែប្រួលនៃរូបរាងកាយរបស់នាងនោះឡើយគឺនាងថែរសាបាននៅភាពសាមញ្ញនិងប្រកបទៅដោយសក្តិដំរមនារបស់នាងខ្ញុំពេញចិត្តនឹងភាពសាមញ្ញនិងរូបរាងរបស់នាងនាងគឺជានារីដែលចេះអាណិតអាសូរឆ្លាតវៃក្លាហានច្នៃប្រឌិតនិងចេះយកអាសាអ្នកដទៃគួរឲ្យស្រឡាញ់ណាស់នៅជាមួយនាងខ្ញុំមានអារម្មណ៍ធូរស្រាលកក់ក្តៅ និងសក់ស្រួលណាស់នាងមិនដែលប្រើប្រាស់ឬកេងប្រវ័ញ្ចពីខ្ញុំឬធ្វើឫកពីអួតអាងនោះឡើយហើយនាងមានបញ្ញាឆ្លៀសវៃ បាត់នាងបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ Harvard ផ្នែកវេជ្ជសាស្ត្រតើអ្នកដឹងទេថាអាពីពីពីប្រៀបបានដូចទៅនឹងស្បែកជើងមួយគូតើវាមានតែអ្នកពាក់ទេដែលដឹងថាតើស្បែកជើងនោះពាក់ស្រួលដែរឬអត់នោះទេចំពោះខ្ញុំប្រពន្ធរបស់ខ្ញុំពិតជាស័ក្តិសមនឹងខ្ញុំណាស់ខ្ញុំបានស្គាល់នាងនៅពេលដែលយើងតម្រង់ជួរចូលបន្ទប់ទឹកខណៈនោះបេះដូងខ្ញុំប្រាប់ថានាងគឺជាដៃគូជីវិតរបស់ខ្ញុំហើយនៅក្នុង ក្រសែភ្នែករបស់អ្នកប្រពន្ធរបស់ខ្ញុំពិតជាមិនស្អាតនោះទេតែនៅក្នុងក្រសែភ្នែកខ្ញុំនាងស្អាតនិងស័ក្តិសមជាមួយខ្ញុំណាស់ខ្ញុំមិនអាចទប់ចិត្តបានទេហើយខ្ញុំសូមអួតមួយហើយអួតទៀតដោយបង្ហាញជូនអ្នកនៅរូបថតមួយសន្លឹកនេះនៅក្នុងរូបថតនេះនាងនឹងខ្ញុំមើលទៅដូចជាកំពុងតែមានសេចក្តីសុខពិតៗអូវីសភ្លេចប្រាប់អ្នកមួយឲ្យបានយល់ថាភាពសាមញ្ញទើបជាភាពដ៏ស្រស់ស្អាត ពិតណាស់ដើម្បីទទួលបានព័ត៌មានសង្គមនិងជីវិតជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា